ភលាតយជាតកភលាតយជាតកក្នុងការនោះព្រះអង្គគង់នៅចេតពុននៅវត្តចេតពុនមហាវិហារចេតពុនស្អាតណាស់យល់មើលថាមើលទៅចង់រៀបវត្តឲ្យស្អាតដោយចេតពុនណាអាចេតពុនមិនប្រកាសថាដីស្មើនឹងស្អាតទេចេតពុនមានខ្ពស់មានទាបអញ្ចឹងទៅហើយទាបទៅតាមទាបទៅខ្ពស់តាមខ្ពស់អញ្ចឹងទៅហើយគេដាំស្មើឲ្យស្មើទៅតាមកម្ពស់នៃដីដីខ្ពស់ក៏ខ្ពស់ទាបក៏ទាបអញ្ចឹងទៅហើយស្អាតណាស់ស្អាតមានសួនមានអីអញ្ចឹងទៅស្អាតណាស់ចាំមើលនែណាកសាងវត្តចឹងណាហ៎ជាសម័យថ្មីយ៉ាងក្នុងការនោះព្រះអង្គគង់នៅវត្តចេតពុនញ័យអំពីព្រះជាព្រះបាទបសេនតិកោសលព្រះជាពេលមួយហ្នឹងផ្ទុំជាមួយអាកំហែសីពនាងមាលិកាដឹងទាស់ពាក្យសម្ដីគ្នាមិនយប់ឡើងល្អូល្អូល្អូទាស់គ្នាគេថាចែកពនិចពនុពនិចពនុមុននឹងផ្ទុំលក់ណាជាចុះចែកឡើងឬខ្ទាស់ពាក្យសម្ដីគ្នាមិនអត់និយាយរកគ្នាព្រះជាអត់ខ្ចីនិយាយរកអាកំហែសីហើយមិននឹងខ្ចីមើលទៀតឃើញតែធ្វើមិនដឹងអញ្ចឹងណាគេខឹងខ្ញាល់នេះហែសីមកធ្វើបង្ងើយ៉ាងតែញាតញោមបាគេធ្វើបង្ងើយអញ្ចឹងបាក់ចិត្តនឹងមិនទៅណោះណាជឿមកជឿថាបាក់ចិត្តថាដឹងគេខឹងឯងរឿងអីដឹងហើយគេអត់និយាយទៅទៀតវិញនិយាយទៅអីគេមិននិយាយរកទៀតអញ្ចឹងអាក្នុងចិត្តហ្នឹងវាតានតឹងណាអីហ្នឹងអញ្ចឹងទៅនាងមាលិកាមិនដឹងទៅពឹងអីនឹកឃើញព្រះថាតានទៅព្រះអង្គតែព្រះអង្គមានជ្រាបរឿងខ្ញុំកណាអត់ណោះពិបាកចិត្តនឹងមិនដឹងគិតមិនដល់ព្រះរាជាខឹងអត់និយាយរកអត់មើលទៀតណោះព្រះអង្គមានដឹងអត់ណោះតែចឹងទៅព្រះអង្គជ្រាបបរិវិតកៈរបស់នាងមាលិកាស្អែកឡើងព្រះអង្គមួយលើដោយភិក្ខុសង្ឃព្រះអង្គយាងទៅបណ្ឌបាក្នុងក្រុងតែក្នុងក្រុងទៅបិណ្ឌចុះបិណ្ឌឡើងទៅបិណ្ឌមុខវាំងរាជាឮដល់ព្រះអង្គមកចុះមកព្រះសម្មាសម្ពុទ្ធព្រះអង្គមកបិណ្ឌបាតចុះមកទទួលបាតព្រះអង្គហើយរតនីព្រះអង្គចូលទៅក្នុងវាំងចូលទៅទួចង្ហាន់ទួអីព្រះអង្គសួរព្រះនាងមាលិកាទៅណាអត់ឃើញរាជាថាអ្នកមាលិកាហ្នឹងភ្លើតភ្លើណាឥឡូវហ្នឹងវិញវិញភ្លើតភ្លើណាស់និយាយអញ្ចឹងទៅបានរាជាឲ្យគេហៅមកជួបជាមួយនឹងព្រះអង្គទៅព្រះអង្គសម្ដែងថាព្រះអង្គខឹងចិត្ត
អំបតីជាមួយមហេសីចោះពីមុនមិនក៏ស្រឡាញ់គ្នាម្លេះអាចស្រឡាញ់គ្នាម្លេះបាយគ្នាតែមកយប់សោះយំអោគ្នា700ឆ្នាំណែអញ្ចឹងព្រះអង្គថាអញ្ចឹងព្រះអង្គពីមុនបាយគ្នាតែមកយប់ហើយយំអោគ្នារៀបរាប់អង្គុយអោគ្នាទាំង700ឆ្នាំញាតិញោមទៅសំណោះឲ្យសំណោះម៉េចគិតទៅអស់សំណោះឃើញទៅជួបរឿងនឹងមួយតែមករាជាអរាធនាព្រះអង្គសំដែងក្នុងកាលនោះព្រះរាជាព្រះបានព្រះបាទផាលាតិការាជគ្រប់គ្រងរាជសម្បត្តិនៅនឹងនគរបរិណសីក្នុងកាលនោះមានកេណោកេណោនៅភ្នំកន្ធមាសភ្នំកន្ធមាសនេះឆ្លាញ់កេណោកេណោឈ្មោះនិងកេណោញីកណ្ណរៈកណ្ណរៃឆ្លាញ់មានណាទៅណាទាំងគូទៅសងច្រៀងផងរាំផងសប្បាយដែលអំណាចនៃលោភៈណាចូលមានប្របាក់អីហ្នឹងហើយនេះគេតែឈឺកចិត្តតែស្អកអញ្ចឹងចាញ់គាត់គាត់ដែរស្អកផងណាណែបនបនគាត់ខ្ពស់អនុមោទនីបនគាត់ណាអាត្មាមកតែណែអញ្ចឹងទៅគេដើរលេងអញ្ចឹងណានៅភ្នំកន្ធមាសក្នុងមានស្ទឹងស្ទឹងខ្លះត្រឹមជាកេះត្រឹមទ្រូងទឹកនឹងហើយស្ទឹងខ្លះទៀតរាក់ត្រឹមខ្មងជើងស្មងជើងហើយមានខ្សាច់ស្អាតទឹកហូររាក់តាមស្ទឹងហើយមានត្រីហែលពេញស្ទឹងអញ្ចឹងណាមានដាលក៏ហែលពេញតណ្ដឹងហើយមានផ្កាជ្រុះ2ដើមឈើមកដែរតាមស្ទឹងនឹងហូរទៅក្រោមហើយមានដើមឈើខ្ពស់ដើមឈើទាបមានផ្ការយីងរយោងហើយមានផ្លែតែយីងរយងអោតាមមាត់ស្ទឹងដើមជ្រៃខ្លះនឹងមានពួរណាមានពួរនឹងរាប់ពាន់ពួរដែរទៅតាមណាអោទៅតាមទឹកណាធ្លាក់មកពីលើដើមចឹងទៅអែបសៀទឹកនឹងទឹកខ្លះក៏ហូរខ្លាំងនិយាយពីស្ទឹងតូចនឹងគួរឲ្យគយគុណស្អាតទឹកថ្លាល្អមានកំពង់រៀបស្មើអាចឆ្លងបានដែលងាយទឹកក៏តិចថ្លាស្អាតគួរជាទីរីករាយនៃអ្នកផងទាំងឡាយទេសភាពហ្នឹងណាខ្ញុំសម័យទៅឃើញស្ទឹងហ្នឹងវាស្អាតស្ទឹងខ្លះវាច្រើនទឹកច្រើនទៅបបាក់ឆ្លងទឹកស្ទឹងខ្លះតាច់ស្រួលឆ្លងអត់ខ្លាចស្អាតទេ
ទៅភ្នំទៅអីឃើញទឹករាក់ៗឃើញថ្លាថ្លាចង់ចង់ចុះចុះទៅលាងជើងងូតទឹកអីហ្នឹងទៅបណ្ដាទឹកជ្រៅពីអត់ហ៊ានចុះខ្លាចក្រពើនឹងអារម្មណ៍មនុស្សយើងណាអញ្ចឹងទៅគេដើរលេងជាមួយគ្នាគេណហ្នឹងដើរលេងជាមួយគ្នាគេច្រៀងចុះឡើងចុះឡើងទៅទឹកវានៅរាក់នៅឡើយគេណឈ្មោលហ្នឹងគេដើរគេស្មានតែគេណញីហ្នឹងនៅក្បែរវាដើរឆ្លងស្ទឹងទៅត្រើយមកខាឆ្លងទៅហើយគេណញីណាស្មានតែប្តីហ្នឹងនៅក្បែរហ្នឹងបាំងព្រៃបន្តិចនាងកន្លែងទៅបេះផ្កាទៅបេះផ្កាម្លិះផ្កាស្អីស្អីយកមកគិតថាយកឲ្យប្តីពាក់ឲ្យស្អាតឲ្យរីករាយអញ្ចឹងទៅកន្លែងតែបេះផ្កាច្រៀងលេងតាមមាត់ស្ទឹងប្តីឆ្លងទៅនោះបាទគាត់តែឆ្លងទៅផុតប៉ុណ្ណឹងរាប់តែទឹកចំនួនមកនួនមកឲ្យណេះឆ្លងអត់រួចជួនជាពេលហ្នឹងលេខមេឃហ្នឹងវាធ្លាក់បង្អោមកក្រឹមក្រឹមមកលេខបន្ទោឆ្វេតឆ្វាត់ចឹងទៅវានៅឆ្ងាយពីគ្នាយំយំរកគ្នាយំរកគ្នាហើយក្រោយមកទៀតដល់តែព្រឹកឡើងទឹកហ្នឹងវាហូរអស់តែនៅភ្នំມັນយូរតែទឹកហូរវឹបវឹបភ្លៀងមកត្រូវរាំងរាំងអស់ទៅទឹកហូរអស់អស់ទៅបានឆ្លងទៅជួបគ្នាយំអោគ្នានោះយំ7700ឆ្នាំ697ឆ្នាំគ្រាន់តែយំអោគ្នាដល់ហើយដែលឃើញស្នេហាយំដល់ម្លឹងអត់ដាល់សំសសាហ្មងណានោះយើងឆ្លាញ់គ្នាដបង4 10ឆ្នាំហ្នឹងឃើញមុខធុញនេះយំអោបគ្នា700ឆ្នាំនិយាយពីបរិជាព្រះបាទផាលាតិកៈអាប់សក់ក្នុងបរិជាវាំងចង់ចង់ទៅព្រៃទៅបាញ់បោបាញ់សัตว์នឹងតួអង្គពុទ្ធវិស័ទយើងអត់តមានសិល5ទេទៅបកុលរាជសម្បត្តិនឹងឲ្យពួករាជអាមាទាំងអស់នឹងមើលយើងទៅក្នុងព្រៃតឯងបំពាក់ទៅដោយអាវុធទាំង5ចូលទៅក្នុងព្រៃដើម្បីបោបាញ់សัตว์ហើយនឹងយើងនឹងដុតសាច់ក្តៅក្តៅចោលម្នាក់ឯងក្នុងព្រៃហើយអ្នកទាំងឡាយមិនបាច់ទៅជាមួយយើងទេយើងយកតែពួកកោឡាយិកាស្គាល់កោឡាយិកាដែរណាឆ្កែយកឆ្កែទៅមកវងទៅឆ្កែហ្នឹងចេះចេះណាស់ហាត់ល្អទៅអមចូលព្រៃទៅមើលទេសភាពស្អាតស្រស់ទៅធ្វើដំណើរទៅវាឃើញទឹកស្ទឹងនឹងវាហូរច្រើនអញ្ចឹងឆ្លងកើតក៏ដើររອບស្ទឹងនឹងចិត្តទៅទៅបាញ់សัตว์ដុតបរិភោគអាសោយអីយ៉ាងទៅរីករាយតែឯងទៅមាន
ឆ្កែមានអីនឹងហែហោតែក្នុងព្រៃឃើញទេសភាពទាំងអស់នឹងស្អាតណាស់ហើយក៏ធ្វើដំណើរទៅវាឃើញទឹកទឹកស្រកទៅឆ្លងស្ទឹងទៅឆ្លងស្ទឹងដើរមើលទៅវាឃើញកិណោកំពុងតែយំនេះស្អីចេះយំអោបគ្នាម្ដងសោយម្ដងយំនឹងមិនចេះពីគ្នានេះមនុស្សវាក៏ស្អីតែចាំទៅប្រាប់ពួកឆ្កែទាំងអស់សញ្ញោសញ្ញោឆ្កែចូលព្រៃអស់អញ្ចឹងផ្ទាត់ដៃមិនទេក្រាបអញ្ចឹងពួកឆ្កែនឹងចូលក្នុងព្រៃក្រាបទាំងអស់អត់ឲ្យមកចេញមកក្រៅក៏ចេញមកប្រាប់សត្វឆ្កែនឹងឲ្យក្រាបហើយព្រះអង្គដាក់អាវុធចុះក្បែរនឹងគល់ឈើមួយហើយព្រះអង្គដើរទៅជើងសម្រាប់តិចតិចទៅក្បែរហ្នឹងឯនោះក៏ឃើញវរាជាដើរមកក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះរាជាពនាមផាលារិយៈបានលះបង់នៅដែនហើយត្រាច់ទៅកាន់ទីសម្រាប់មរិទ្ធព្រះអង្គយាងទៅដល់ភ្នំដ៏ប្រសើរឈ្មោះគន្ធមាសមានផ្ការីកស្គូស្គីដ៏ដេដាស់ដោយពួកកេណរព្រះអង្គប្រាថ្នានឹងពោពាកនឹងពួកកេណរក៏បានហាមឃាត់ហ្វូងឆ្កែហើយដាក់ចុះនៅធ្នូនៅនឹងបំពង់ព្រួយរួចក៏ទៅត្រង់កន្លែងពួកកេណរដែលស្ថិតនៅព្រះរាជាក៏សួរថាកាលកន្លងហេមមន្តរដូវទៅហើយដាច់ក៏អ្នកទាំងឡាយនឹងស្ថិតនៅក្នុងទីនេះប្រឹក្សាគ្នារឿយរឿយប្របឆ្នេរស្ទឹងហេមវតីយើងសូមសួរពួកអ្នកដែលមានរាងកាយនិងសម្បល់ដូចជាមនុស្សយើងដឹងឃើញកណោដែរសាច់ដូចមនុស្សអញ្ចឹងណាហើយសជាងមនុស្សទៀតណាក៏ប៉ុន្តែដោះស្លាបមានដៃមានជើងដូចមនុស្សអញ្ចឹងក៏ប៉ុន្តែខាងខ្នងដោះស្លាបហើយស្អាតទៀតណាមកធ្លាប់ឃើញគេវាមានកណោមួយនឹងចាស់ហើយនោះកន្លងចាស់កណោនឹងវាមិនទេស្លាប់ទៅគេថតបានណាមិនដឹងថតពីព្រៃណាមកសាច់សនឹងមនុស្សអញ្ចឹងតែអូគាត់ដល់ស្លាប់សក់អីដូចគ្នាអញ្ចឹងឯងមុខមាត់ដូចមនុស្សអញ្ចឹងឯងនឹងកេណោវិញដល់កតាមានមែនតែអញ្ចឹងណាតែមានជើងមានអីដូចយើងអញ្ចឹងដៃមានមកក៏ថែមស្លាបមួយទៀតមកហើយស្លាបដូចស្លាបមន់អញ្ចឹងញ៉ោស្លាបដូចគេបោចរោមហើយអញ្ចឹងអាហ្នឹងអើយអីផងទៅធំប៉ិនមនុស្សយើងហ្នឹងឯងប៉ិនមនុស្សយើងអញ្ចឹងទៅបានគេណោឆ្លើយថាមនីព្រាមពួកយើងត្រាច់ទៅកាន់ភ្នំឈ្មោះមាលាគិរីភ្នំឈ្មោះបណ្ឌរកៈនិងភ្នំត្រៃកោតមានស្ទឹងទឹកដល់ត្រជាពួកយើងជាមរឹកមានភេទប្រកាសដូចជាមនុស្សគេស្គាល់ពួកយើងនឹងថាជាកណោ
យើងនឹងជាកណោអញ្ចឹងព្រះជាក៏សួរថាអ្នកទាំងពីរមើលទៅដូចជាទុកក្រៃលែងទួញយំអ្នកគួរជាទីស្រឡាញ់ត្រូវនាងកេណោជាទីស្រឡាញ់អោបរិទ្ធហើយអោបនៅតែអោបជាងហ្នឹងនិយាយមិននិយាយហ្នឹងនៅតែអោបយ៉ាងយើងសុំសួរពួកអ្នកដែលមានរាងកាយនិងសម្បុរដូចមនុស្សអ្នកទាំងឡាយអអន់ចិត្តដូចម្ដេចបានជាមកយំក្នុងព្រៃអញ្ចឹងហើយអ្នកទាំងពីរមានសភាពដូចជាទុកណាស់ទួញយំអ្នកគួរជាទីស្រឡាញ់ត្រូវនាងកេណោហ្នឹងអោបរិទ្ធហើយយើងសុំសួរនៅពួកអ្នកដែលមានរាងកាយនិងសម្បុរដូចជាមនុស្សអ្នកអអន់ចិត្តដោយម្ដេចបានជាយំរៀបរាប់ក្នុងព្រៃហើយអ្នកទាំងពីរនឹងຕົកលំបាកទួញយំអោបរិទ្ធគ្នាជាទីស្រឡាញ់យើងសុំសួរអ្នកតើអ្នកអន់ចិត្តដោយម្ដេចបានជាសោកស្ដាយម្លេះនៅក្នុងព្រៃហ្នឹងបានកណ្ណរៃគេឆ្លើយណាកណ្ណរៃថាមនីព្រានយើងជាអ្នកប្រាត់ប្រាស់គ្នាអស់មួយយប់អស់មួយរាត្រីហើយរលឹកគ្នាទៅវិញទៅមកមិនដាច់អាឡ័យសោះក្តៅក្ហាយអស់មួយយប់បានជាយំរាត្រីនឹងមិនមានទៀតទេន័យថាចាប់ពីពេលនេះទៅគឺថាយើងមិនឲ្យបែកគ្នាទេអូដល់ម្លឹងថាបែកតែមួយថ្ងៃទេយើងមិនឲ្យបែកគ្នាទៀតទេចឹងទៅរាជាសួរទៀតថាអ្នកទាំងឡាយក្តៅក្ហាយនឹងរាត្រីណាហ៎មានរឿងអីរាត្រីមួយណាដែលអ្នកក្តៅក្ហាយនឹងអ្នកបាត់ទ្រព្យហ៎បាត់លុយបាត់កាបាត់ទ្រព្យច្រឡំលុយណែហើយឬក៏មាតាបិតានឹងស្លាប់បានជាអ្នកយំយើងសូមសួរអ្នកហើយចម្ពោះរាត្រីនោះតើអ្នកទាំងឡាយសម្រាប់នៅទីនៅផ្សេងដូចគ្នាដូចម្ដេចមានរឿងអីបានគេណល់គេរៀបរាប់គេណល់ឈ្មោះអត់និយាយគេទៅអោបគេហើយដល់មុនជាតិនេះខឹងគេអត់និយាយរកគេញ៉ែបើជាតិមុនអោបតែគេចិនកណ្ដរីក៏ឆ្លើយថាអ្នកមានឃើញស្ទឹងនោះអត់ដែលមានខ្សែទឹកហូរទៅជាស្ទឹងបិទបាំងដោយដើមឈើផ្សេងផ្សេងមានមាត់ច្រាំងដ៏មានមាត់ច្រាំងដ៏ល្អពោពេញទៅដោយថ្មកេណោជាប្តីជាទីស្រឡាញ់របស់ខ្ញុំបានហែលឆ្លងស្ទឹងនោះក្នុងការរដូវភ្លៀងដែលកើតថាកេណោខ្ញុំនឹងមកតាមក្រោយនិយាយពីខ្ញុំវិញចំណែកខ្ញុំកំពុងតែបេះផ្កាព្រុសផ្កាទន្លៀផ្កាម្លិះរួតផ្កាយុទ្ធផ្កាខ្ញុំបេះនឹងបំណងថាកេណោជាប្តីជាទីស្រឡាញ់របស់ខ្ញុំនឹងបានប្រដាប់នៅកំរងផ្កានោះទាំងអាត្មាអញក៏ជាអ្នកប្រដាប់ដោយកំរងផ្កាហើយនឹងបានចូលទៅរកកេណោជាប្តីក្នុងដំណេកមួយទៀតខ្ញុំបេះផ្កាកុរវកៈជាផ្ការាជព្រឹកទាំងផ្ការាជព្រឹកហើយនឹងផ្កាជានាងខ្ញុំក៏បេះទៀត
កថាយកទៅឲ្យប្តីជាទីស្រឡាញ់របស់ខ្ញុំហើយនឹងប្រដាប់ផ្កាទាំងអស់គ្នាហើយចូលទៅរកប្តីរបស់ខ្ញុំសប្បាយជាមួយគ្នាមួយទៀតខ្ញុំបានបេះផ្កានៅផ្កាសាលព្រឹកដែលរីកស្គុះស្គាយធ្វើជាគ្រឿងប្រដាប់ដោយបំណងថាថ្ងៃនេះនៅក្នុងទីណាអស់មួយរាត្រីនឹងប្រដាប់គ្រឿងនេះឯងហើយនឹងធ្វើជាកំរាលរបស់យើងក្នុងទីនោះគេគិតគិតថាបេះផ្កាធ្វើកំរាលដេកលេងជាមួយគ្នាមួយទៀតខ្ញុំមានសភាពជាអ្នកធ្វើប្រហែលខ្ញុំនឹងវាប្រហែលពេកក្លិនក្លំក្រស្នានិងក្លំច័ន្ទលើថ្មដោយបំណងថាកិណោជាប្តីជាទីស្រឡាញ់របស់អាត្មាអញនឹងបានលៀបខ្លួនប្រាណទាំងខ្លួនអញសោតក៏បានលៀបស្រឡាតហើយនឹងចូលទៅរកកិណោជាប្តីនោះក្នុងដំណេកណាបលែងគ្នាលំដាប់នោះមានស្ទឹងមានខ្សែទឹកដ៏រហ័សហូរគួចយកផ្កាសាលព្រឹកផ្កាស្រល់និងផ្កាកណ្ណកាដែលខ្ញុំបេះទុកក្នុងទីទៀបមាត់ច្រាំងពីមុនអត់មានទឹកដល់បេះកោបេះកោអញ្ចឹងទៅទឹកហូរវឹងមកអូសយកតិចមានទឹកដល់ពេញដល់មួយរំពេចទាំងស្ទឹងនោះក៏ខ្ញុំឆ្លងទៅអត់បានគ្រានោះយើងទាំងពីរនាក់ក៏ឈរប្រອບឆ្នេរស្ទឹងម្ខាងម្នាក់មើលឃើញគ្នាទៅវិញទៅមកយំផងសោយផងអាយំផងសោយផងហ្នឹងមិនមែនអាយំហ្នឹងកងឹតលងឹតឈឹងរកគ្នាឃើញទេមើលគ្នាឃើញហើយហើយវាភ្លៀងផងហើយវាល្ងឹតយប់ទៅទៀតក៏យំអញ្ចឹងទៅស្រែកយំហើយដល់ដល់ផ្លេកបន្ទោមកឆ្វាច់អញ្ចឹងទៅឃើញមុខគ្នាសោចឃើញឃើញថានៅនឹងណាអអញឹមញឹមវិញហើយគាត់ដល់បាត់បលឺនឹងពឹបយំទៀតណាយំយ៉ាប់នោះយ៉ាប់ណារាត្រីនោះរបស់យើងកន្លងទៅដល់ក្រមកយប់ពីក្រភ្លឺអើយក្រងឹតយើងអត់បាននៅក្បែរគ្នាអស់មួយរាត្រីមនីលព្រានការបើព្រះអាទិត្យព្រះឡើងក្នុងវេលាព្រឹកយើងទាំងពីរនាក់ក៏ឆ្លងស្ទឹងទទេណាវាស្រក់ទឹកអស់ហើយអត់មានទឹកទេហើយទៅអោបគ្នាទៅវិញទៅមកយំផងសោចផងអពេកទេណាយំសោចមនីលព្រានកាលមុនយើងបានប្រាត់ប្រាស់គ្នាអស់មួយរាត្រីកន្លងមកដល់ថ្ងៃនេះបានចំនួន697ឆ្នាំហើយតើអន្តអោបគ្នាបែកញាមកយប់ញោមមកញោមដែលឃើញមនីលភូមិបាជីវិតរបស់អ្នកនេះត្រឹមតែ100ឆ្នាំអ្នកណាណោក្នុងលោកនេះនៅផ្សេងគ្នាអំពីភរិយាជាទីស្រឡាញ់បានដូចថាគេរស់នៅគេថាគេបែកទៅមួយឆ្នាំហើយគេនៅដល់6 700ឆ្នាំហើយហើយនឹកគ្នាម្លឹងហើយចុះអ្នកនៅតែ100ឆ្នាំហើយនៅបែកប្រពន្ធអញ្ចឹងអ្ហ្មេចទៅអញ្ចឹងណាអានឹងរឿងនឹងអញ្ចឹងចាំបានលោកគ្រូអរតនីឲ្យបានមុននឹងឯងនេះណាយ៉ាងទៅបានវិរិយាថាណែសម្លាញ់អ្នកហៅសម្លាញ់ចុះអាយុរបស់អ្នកទាំងឡាយហ្នឹងប្រមាណណាមកជីវិតរបស់អ្នកហ្នឹងអាយុប្រមាណអ្នកដឹងប្រាប់ខ្ញុំមកប្រាប់មក
ឬក៏ថាអ្នកនឹងលើអំពីអ្នកណាឬក៏តអំពីចាស់ទុំអ្នកកុំខ្លាចអីប្រាប់យើងមកអ្នកយុវមានមកជីវិតរបស់អ្នកណាបានកិនអរិយក៏ប្រាប់ថាមនីព្រាមអាយុរបស់យើង1000ឆ្នាំណា1000ឆ្នាំបើមិនមានរោគដល់អាក្រក់ក្នុងចន្លោះអាយុទេអាយសេចក្តីទុក្ខនឹងមានតិចទេមានតិចសេចក្តីសុខច្រើនមានច្រើនក្រៃលែងណាស់ពួកយើងមិនប្រាសច្ចៈសេចក្តីត្រេកអរគឺយើងគឺថាស្រឡាញ់គ្នារហូតមកជីវិតតន់តលះបងជីវិតតែយើងអត់ឆ្លោះគ្នាទេស្រឡាញ់គ្នារហូតតន់តស្លាប់1000ឆ្នាំនឹងតែយើងមិនអាចនៅប្រាសច្ចៈសេចក្តីស្រឡាញ់ទេអញ្ចឹងបានរឿងកណ្ណរៈជាតកនោះយំអោបប្តីហូក៏ទៅកណ្ណអញ្ចឹងសោះនោះគេស្រឡាញ់គ្នាដល់ម្លឹងយើងមិនដឹងមនុស្សយើងអត់ទេតើហើយតើទៀតហើយអញ្ចឹងទៅបានគេរាជានឹងបានស្ដាប់គ្នានឹងហើយក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាណាព្រះសាស្តាព្រះអង្គក៏ទ្រង់ឲ្យអាវាថាសូមឲ្យព្រះអង្គទ្រង់ព្រះសន្តាប់នៅពាក្យរបស់គ្នានេះហើយចូលរុះរោយកុំធ្វើនៅចំនួនឡើយកំហុសនៃអំពើរបស់ខ្លួនកុំដុតកំដៅនៅព្រះអង្គដូចជារាត្រីមួយរបស់គ្នោដុតកំដៅនៅគ្នោទាំងនោះព្រះអង្គដឹងរឿងហ្នឹងហើយណាឈប់ខឹងពនាងមាលិកាទៀតទៅពីមុននោះស្រឡាញ់គ្នាម្លេះបដូរផ្ដាច់រស់នៅជាមួយគ្នាអស់1000ឆ្នាំមិនឲ្យបែកគ្នាទេគេថាមានតែម្ដងគត់បែកគ្នាមួយយប់រួចពីនឹងគឺយើងមិនបែកគ្នាទេហើយចេះឲ្យលើមិនក៏ចាប់ទោសចាប់កំហុសអីសម្បើម៉េះព្រះអង្គកុំដុតបតីដោយទោសៈអញ្ចឹងគិតមើលណោះគេណោបែកគ្នាទាំងមួយយប់សោះក្តៅក្រហាយអញ្ចឹងសូមព្រះអង្គទ្រង់ព្រះសន្តាប់នៅពាក្យរបស់គេណោនេះហើយចូលលះបង់កំចាត់បង់នៅការវិវាទកំហុសរបស់នៃអំពើរបស់ខ្លួនកុំដុតកំដៅព្រះអង្គអាការអន់ចិត្តនឹងដុតខ្លួនឯងតើហ្នឹងដូចជារាត្រីមួយរបស់ពួកកិណោដុតកំដៅនៅកិណោទាំងនោះហ្នឹងព្រះអង្គសម្ដែងចឹងចប់ទៅពនាងមលិកានឹងសប្បាយចិត្តខ្ញុំម្ចាស់មានចិត្តត្រេកអរណាស់បានព្រះអង្គមកជួយណាបានស្ដាប់ធម្មទេសនាមានហេតុផ្សេងផ្សេងកន្លងនៃព្រះបន្ទូលរបស់ព្រះអង្គប្រកបដោយប្រយោជន៍ព្រះអង្គបញ្ចេញវាចាបន្ទូលបងនៅសិដីកវល់កវាយរបស់ខ្ញុំម្ចាស់បោះពើព្រះសមណៈព្រះអង្គណែនាំសិដីសក់មកឲ្យខ្ញុំព្រះអង្គសូមឲ្យព្រះអង្គគង់បជន់នៅឱកាសដែលយូរអរគុណព្រះអង្គអញ្ចឹងណាណែរឿងហ្នឹងក៏ចប់ទៅហើយព្រះអង្គក៏ទ្រង់ប្រជុំជាដកទៅគេណោឈ្មោះគឺព្រះរាជាកណ្ដរៃហ្នឹងគឺមហេសីព្រះអង្គនឹងហើយនាងមាលិកាចំណែកព្រះរាជាផលលាតយៈហ្នឹងគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណតុក្ខភយាបត្តា
จะในสาวกาหาตัวสาเปเปะปาในดาวสาแต่งลายแต่งปวงแต่ดอลหายในสิกใดตกสมเอาเจียสาดบาดสิกใดตกเตาแต่เจียสัตบาทภัยเตดาดอลหายในสิกใดสาวสมเอาเจียสัตบาทสิกใดสาวเตองสมะนโมตเน